សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះអាត្មានឹងបង្ហាញពីភាពងាយក្នុងការសរសេរដាក់នៅក្នុង Facebook ដោយសរសេរលឿនហើយមិនខ្លាចខុសតាមថ្ងៃខែហើយនឹងអ្វីដែលយើងបាន note ហើយយើងចង់សរសេរអូខេណាចំណុចទី1យើងចូលទៅក្នុង Play Store រួចមកយើងចុចពាក្យ install ហើយយកពាក្យថា open ដល់ពេលវា install គ្រប់ណានឹងដល់ពេល open ហើយយើង select ទៅមើលប្រតិទិនយើងវិញរួចមកយើងចុចចំកន្លែងដែលយើងចង់បានថ្ងៃ15អញ្ចឹងទៅយើងចុចលើវាសកតរួចយើងយកពាក្យថា copy អក្សរហ្នឹងហើយដល់ពេលបានហើយយើងបើកចូលទៅក្នុង Facebook របស់យើងវិញរួចហើយយើងផាសពីលើមកនឹងចេញអក្សរតែម្ដងមិនផាសហើយយើងគៀកអក្សរមកយ៉ាងម៉េចឲ្យស្មើហើយយើងលុបថ្ងៃខែបារាំងនឹងចេញទៅអូខេរួចមកចំណុចទី2យើងចូលទៅមើលនៅក្នុងអ្វីដែលយើងទៅសេទុក note ថ្ងៃមុខថ្ងៃក្រោយទៀតណាចុចពីលើវាមកដល់ពេលចុចពីលើវាហើយយើង copy បាច់តែម្ដងយកពាក្យថា select all ស្កតជាប់យក select all រួច copy នឹង copy រួចហើយយើងយកវាហ្នឹងយកទៅដាក់ទៅក្នុង Facebook ដែលយើងកម្រងដែលយើងទៅសេពីមុនមកណាចុចពីលើវាមកហើយយើងផាសយកតែម្ដងអូខេឥឡូវឃើញទេផាសទៅវាចេញមកបែបហ្នឹងណាហើយយើងចង់ល្អយើងចុចរូបផ្ការូបអីមួយដាក់ចំពីមុខទៅហ្នឹងហើយវាស្រួលមែនតើសម្រាប់បងប្អូនអរគ្នាក្នុងការទៅសេ Facebook ឲ្យលឿនហើយរហ័សសម្រាប់យើងចង់ធ្វើអ្វីមួយដូចជានេះគឺនមស្ការជារៀងរាល់ល្ងាចនៅវត្តពោធិយារាមហៅវត្តចាស់នៅវេលាម៉ោង8កន្លះដល់ម៉ោង9កន្លះអញ្ចឹងណាយើងសរសេរទៅក្នុង note ទៅហើយហើយថ្ងៃខែក៏ដូចគ្នាដែរណាអរគុណច្រើនចម្រើនពរលាណាសុខចម្រើនដល់អ្នកគ្នា